ហើយហើយចង់និយាយថាកដៃកជើងទូចទូចណាលោកគ្រូស្គ ស្វិតហើយស្វិតហើយ ចា តែតែទឹកនោមផ្អែមហើយស្វិតហើយ ចាចាំ10ឆ្នាំ គេថាបាក់សាច់បាទ10ឆ្នាំជាងកោសកាអីខ្សោយអស់ហើយអ្នកទឹកនោមផ្អែមមានអីទប់ទល់ជាប់ទប់ទល់មិនជាប់ ត្រូវ ទេ ហើយលោកគ្រូត្រូវហើយ អត់មានអីអាងទេអ្នកទឹកនោមផ្អែមរាល់ថ្ងៃហ្នឹងបើយើងនៅតែផឹកថ្នាំបញ្ចោះបញ្ចោះបញ្ចោះរាល់ថ្ងៃអញ្ចឹងហើយហូបតមទេរឿងអីមិនស្វិតវាស្វិតអញ្ចឹងហើយតែស្វិតហើយមិនងាយឡើងទេ ចាហូបអីក៏មិនមានសាច់ដែរហើយសាច់ក្តៅចេញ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  សាច់ក្តៅរហូតចេញលមាស់ចេញស្គៀប ចា អាហ្នឹងពឹសតាពឹសពឹសហ្នឹងតាក់តងថ្លើមលោកគ្រូប្រាប់ឲ្យតើថាជួយថ្លើមបានដោយជួយលំពេងអញ្ចឹងពិភពលោកគេរកថ្នាំលំពេងសិតតែមហាអំណាច ឆាប់ឆាប់ទៅវាអត់មានទៅប៉ះពាល់ដល់ថ្លើមកម្រងនោមអីណា ព្យាបាលមិនមែនទៅប៉ះពាល់ទេទៅព្យាបាល ចា ចុះគ្រូប្រកាសឲ្យតាអ្នកដែលមានបញ្ហាថ្លើមមិនខ្វល់ថាលាកប្រភេទ A B C ទេឬក៏បោសក្នុងថ្លើមមិនវះទេ ចា ហូបថ្នាំគ្រូទៅវាចូលទៅស៊ីខ្ទុះនឹងចោលមកមិនវះទេ ចាលោកគ្រូខ្ញុំឃើញលោកគ្រូថតប្រហោះក្នុងអឺអឺនេះហ៎ឃើញពីតក់ដៃលោកគ្រូលឿងលឿងហ្នឹងបើអីគេលោកគ្រូ លោកគ្រូលាបលមៀតដើម្បីទុកកញ្ចក់ អឺហើយមិនបានកញ្ចក់ហ្នឹងវាមិនបានខោវាល្មៀត អត់ទេលោកគ្រូលាបលមៀតទៅឲ្យរឹង អូ ដើម្បី លោកគ្រូលោកគ្រូពីមុនថាថាថាបើកលក់អសុទ្ធរៈហ្នឹងនៅពេញនេះលោកគ្រូ នៅភ្នំពេញទៅនៅគីឡូលេខ6 ហើយចាំមិនបានលោកគ្រូដូរមកនៅសៀមរាបវិញ លោកគ្រូមកសៀមរាបហ្នឹងចូលអត្រែតទេហ្នឹងលោកគ្រូមកនាំកូនមកអីមករស់នៅសៀមរាបទឹកដីត្រជាក់មានព្រៃឈើច្រើននៅនៅភ្នំពេញហុយហ៎ ហើយ ហុយហ៎វាអត់ដូចនៅណែ លោកគ្រូដាច់មួយអស់ហើយចុះលោកគ្រូលោកគ្រូអសុទ្ធរៈហ្នឹងមិនដាច់មួយអស់ លោកគ្រូអត់ខ្វល់ទេសំខាន់លោកគ្រូជួយតែអ្នកមានឧបនិស្ស័យឯងអ្នកដែលគ្មានឧបនិស្ស័យតាមយថាកម្មចុះតែលោកគ្រូគាត់តែប្រាប់ចេះបងប្អូនអ្នកតែទឹកនោមផ្អែមណាចាំបាច់ត្រូវការលោកគ្រូជួយដោយសារអីដឹងទេដោយសារគ្រូមានរបស់ទឹក3របស់ទឹក3ណាសម្រាប់ជួយអ្នកទឹកនោមផ្អែមណាទី1ថ្នាំបន្សាបពឹសក្តៅ100មុខផឹកឲ្យឈាមត្រជាក់អាហ្នឹងជោគជ័យហ្មងជោគជ័យមួយណា ទី2លោកគ្រូមានវត្ថុតបទី2គឺថ្នាំផឹកលាងសម្អាតជាតិពុលជាតិពឹសជាតិពុលចេញតាមលាមកទី2ណា ចា ដាក់លមាស់អីហ្នឹងតែដាក់អាហ្នឹងទៅវាធ្លាក់អស់ហើយទី3លោកគ្រូមានថ្នាំពៅកលៀនជួយឲ្យកលៀនល្អវិញ ជួយឲ្យថ្លើមធ្វើការលំពេងធ្វើការវិញហើយជួយប្រព័ន្ធប្រសាទដេកលក់ភ្នែកភ្លឺចងចាំបាត់ជ្រុះសក់ហើយបាត់ stress លោកគ្រូមានវត្ថុទឹក3ហ្នឹងណាអ្នកទឹកនោមផ្អែមចាំបាច់ត្រូវតែរកគ្រូជាក់ជាមិនខានបើមិនរកគ្រូឃើញទេវេទនាវេទនាដូចលោកសូត្រធម៌អញ្ចឹងហេកុំលេងហើយលោកគ្រូឲ្យទៅរកថ្នាំខ្លួនឯងទៅបើសិនជាមិនចង់ឲ្យគ្រូចំណេញលុយឃើញទេ លោកគ្រូនៅលេបថ្នាំនៅនៅផឹកថ្នាំខ្លួនឯងរាល់ថ្ងៃលោកគ្រូ ថ្នាំអីគេ ថ្នាំលោកគ្រូលក់ហ្នឹងលោកគ្រូនៅហូបអត់ហើយក៏លោកគ្រូឈប់ហូបហើយ ឈប់ហើយឈប់ហើយគ្រូជាហើយគ្រូជាយូរឆ្នាំហើយ ចាលោកគ្រូជាយូរឆ្នាំហើយ អឺព្រោះគ្រូបើនិយាយចំទៅលោកគ្រូហ្នឹងហើយខ្លួនឯងហ្នឹងអឺកើតទឹកនោមផ្អែម15ឆ្នាំ អូ រយៈពេល7ឆ្នាំដែលលោកគ្រូផឹកថ្នាំពេទ្យផឹកតាំងពី2គ្រាប់រហូតដល់8គ្រាប់ ចា ផឹកអត់ចុះទេដល់ក្រោយមកលោកគ្រូបានជួបលោកគ្រូជួបលោកគ្រូផគ្រូមួយដែលគាត់សង្គ្រោះគ្រូណាគាត់បានប្រាប់ថ្នាំគ្រូគ្រូបានរៀបតំណឹបត្រឹមត្រូវថ្វាយថ្វាយតំណឹបហើយថ្វាយអង្គមគាត់សុំធ្វើគ្រូហ្នឹងគាត់បានគាត់ได้ជួយគ្រូជាដល់សប្តាហ៍ថ្ងៃហ្នឹងណាគឺឈប់ផឹកថ្នាំពេទ្យបានដោយសារគាត់ហ្នឹងហើយគាត់ផ្ដាំទៀតណាវិជានេះអត់ឲ្យប្រាប់គេទេលុះត្រាតែគេមកថ្វាយអង្គមសុំធ្វើគ្រូឲ្យរៀបរៀបតំណឹបរៀបគ្រូឲ្យហើយបានអាចផ្ទេឲ្យមិនមែនចេះតែប្រាប់តាម Facebook ទេ តែវិជានេះលោកគ្រូអត់ប្រាប់បងប្អូនបានទេតែបងប្អូនអាចរកគ្រូជួយបានព្រោះឱសថផងគ្រូបានរៀបចំរួចអស់ហើយក្បួនទាំងអស់ហើយលោកគ្រូរាល់ថ្ងៃទី1អត់មានហូបថ្នាំពេទ្យ